ឆ្លងកាត់មីវាលជ្រូតទឹកជ្រៅនេះគឺជាផ្លូវផ្លូវជីវិតជាងនៃជាមិនឆ្ងាយជាអន្តរាយជាគំនិតតែកំឡុងចិត្តនៅឡើយយកជ័យឧបសគ្គគង់ត្រូវជួបកើតមានរូតែជួបគ្រោះភ័យជុំនាងតថ្លៃមិននឹងណាយើងលៀនតង់ជុំទៅមុខរកសុខលៀនទៅខ្វល់ខ្វាយមេខ្លួនឯងឆ្ងាយក៏ឆ្ងាយមិនហ៊ុំអំបែងដូចនៅសំរួមសំស្នាបាត់ដៃដាក់លើដើមទ្រូស្ទាបនំនំនួងចិត្តមិនមានទេត្រាលោកាក់នេះគ្រូអង្គឯងដើរនេះដើរវិថីវិថីនៃក្តីសង្ឃឹមគ្រប់វិនាទីបន្តតែស្នាមញញឹមគុណលិកាយព្រឹកមានអ្វីខ្ញុំរយលិងក្តីសង្ឃឹមមិនសាបសូន្យទាំងក្នុងចិត្តក្នុងជីវិតអោពេញដូចបញ្ហារយពន់មិនរីព្រៃតែឈ្នះគុកគុកនៃរីគ្រាឆ្លងកាត់មីវាជ្រួតទឹកជ្រៃនេះគឺជាផ្លូវផ្លូវជីវិតខ្ញុំបានសូមសម្ដែងកិរិយាកិច្ចចំពោះវត្តមានរបស់អាតុងសុខេឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីនៃក្រសួងមហាផ្ទៃក៏ដូចជាលោកជំទាវព្រមទាំងភ្ញៀវកិត្តិយសទាំងអស់ចាសូមជម្រាបសួរអ្នកទាំង3ចង់ជម្រាបសួរបងប្អូនទាំងអស់គ្នាពីរួចអត់ព្រោះចាបាទអរគុណពេលនេះសូមជើញបងប្អូនបាទមួយមួយពីការនេះផងដែរចាតាមរយៈបទស្រាយបទបទចម្រៀងរបស់បងប្អូននៅតារាចម្រៀងរបស់យើងចាខាងមុខបងបាទអាដាមលោកជំទាវអស់លោកលោកស្រីអ្នកនាងកញ្ញាទទួលបាននៅសម្ដាប់គឺថាមានការអនុត្តរសូនណាសម្រាប់កូនកូនទាំង3រូបផងដែរចាហើយចង់សួរដល់កូនកូនស្រីផងដែរសម្រាប់តកតងទៅនឹងបទចម្រៀងបីមួយនេះភ្ញៀវកិត្តិយសចារួមជាមួយនឹងភ្ញៀវជាតិនិងអន្តរជាតិទាំងអស់ពេលដែលបានទស្សនាហើយមានការអនុត្តរសូនណាសម្រាប់បងៗទាំង3រូបហើយបងមានកម្រងនឹងរៀបចំដំណើរជីវិតយ៉ាងណាខ្លះទៅថ្ងៃអនាគតសូមអញ្ជើញចំពោះរូបនាងខ្ញុំពេលទៅថ្ងៃអនាគតខ្ញុំចង់ក្លាយទៅជាពលរដ្ឋដ៏ល្អ
ហើយខ្ញុំចង់ខ្លាយទៅជានារីដ៏ឆ្នើមអឺដោយអ្នកម៉ាក់សមាលីអឺខ្ញុំចង់ជួយសង្គ្រោះជនរងគ្រោះអឺទាំងនៅប្រទេសកម្ពុជានិងនៅលើពិភពលោកព្រោះថាគ្រប់អ្នកខ្ញុំផ្ទាល់ខ្ញុំគឺជាជនរងគ្រោះខ្ញុំអាចដឹងខ្ញុំអាចដឹងថាជនរងគ្រោះនឹងអឺដូចថាឈឺចាប់ដែរអញ្ចឹងខ្ញុំចង់ជួយពួកគេព្រោះអីខ្ញុំជាជនរងគ្រោះស្រាប់ចា៎ចាអរគុណច្រើនចាសម្រាប់បងប្អូនចានេះគឺជាការបដិញ្ញាចិត្តសម្រាប់បងប្អូនតែម្ដងចាអរគុណសូមចំណែកទៅដល់អបសាទរសម្រាប់បងប្អូនទាំងអស់ចាចូលចំណែកឯបងប្អូននៅបៃរិទ្ធវិញចាសម្រាប់ថ្ងៃនេះនៅក្នុងព្រឹត្តិការណ៍ដោះចានេះតើមានអារម្មណ៍យ៉ាងណាដែរបាទអឺជាដំបូងខ្ញុំមានអារម្មណ៍ថាខ្ញុំមានមោទនភាពដែលខ្ញុំជាសិល្បករខ្មែរក៏ដូចជាសិល្បករទាំងអស់ប្រចាំផលិតកម្មរស្មីហងមាសបានបញ្ចេញទេពកោសល្យក៏ដូចជាបានចូលរួមចំណែកនៅក្នុងការងារមនុស្សធម៌ហើយថែមទាំងបានផ្សព្វផ្សាយអំពីការប្រឆាំងដាច់ខាតនៅអំពើជួញដូរមនុស្សដូច្នេះហើយពួកខ្ញុំទាំងអស់គ្នាមានអារម្មណ៍ថារំភើបរីករាយក៏ដូចជាសូមប្រឆាំងដាច់ខាតនៅអំពើជួញដូរមនុស្សអរគុណថាប្រកបអាចអពុកម្ដាយដែលនាំយកកូនទៅលក់បាទគឺជាអក្រិតជនត្រឹមត្រូវណាស់ជាការពិតណាស់បាទយើងមិនត្រូវយកមនុស្សមកធ្វើជាវត្ថុសម្រាប់លក់ដូរទេបាទមនុស្សមិនមែនជាវត្ថុសម្រាប់លក់ដូរទេយើងមិនត្រូវយកគេមកធ្វើជាគ្រឿងក្លែមឡើយទីវាជាប្រឆាំងការជួញដូរមនុស្ស12ធ្នូសូមចាថាត់នៅក្នុងអារម្មណ៍ក្រៅបេះដូងរបស់អស់លោកលោកស្រីនិងកញ្ញាភឿជាតិនិងអន្តរជាតិយើងទាំងអស់ផងដែរហើយជាបន្តទៅទៀតនេះនៅក្នុងកម្មវិធីរបស់យើងនឹងបន្តភាពសប្បាយរីករាយជាបន្តទៀតជូនដល់អាដាមលោកជំទាវអស់លោកលោកស្រីអ្នកនាងកញ្ញានិងភ្ញៀវកិត្តិយសទាំងអស់ទស្សនាដូចតទៅរួមជើងមនុស្សមិនមែនជាវត្ថុសម្រាប់លក់ដូរទេក្រសួងកិច្ចការនារីរួមសហការជាមួយផលិតកម្មរស្មីហងមាសអង្គការ Monithi Somali Mom និងអង្គការ Alphasip កម្ពុជាអបអរសាទរពិធីជាតិប្រចាំអំពើជួញដូរមនុស្ស12ធ្នូលើកទី3ហងមាសហុកយូធីប2009ចូលរួមឧបត្ថម្ភដោយ Hello Bravia Hunter បញ្ហារយពាន់នឹងរៀន
តែឈ្នះអត់ទុកនៅរីគ្រាឆ្លងកាត់វាវាជ្រួតទឹកឆ្ងាយនេះគឺជាផ្លូវផ្លូវជីវិតมันจากโซ ខ្ញុំបានសូមសម្ដែងកិរិយាកិច្ចចំពោះវត្តមានរបស់អាដាមសខេឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីនៃក្រសួងមហាផ្ទៃក៏ដូចជាលោកជំទាវព្រមទាំងភ្ញៀវកិត្តិយសទាំងអស់ចាសូមជម្រាបសួរអ្នកទាំង3ចង់ជម្រាបសួរបងប្អូនទាំងអស់គ្នាពីរួចអត់ព្រោះចាបាទអរគុណពេលនេះសូមជើញបងប្អូនបាទមួយវេទិកានេះផងដែរចាតាមរយៈបកស្រាយបកខាងមួយរបស់បងប្អូននៅតារាចម្រៀងរបស់យើងចាខាងមុខបងបាទអាដាមលោកជំទាវអស់លោកលោកស្រីអ្នកនេះកញ្ញាទទួលបាននៅសម្ដាប់គឺថាមានការអនុត្តរសូនណាសម្រាប់កូនកូនទាំង3រូបផងដែរចាហើយចង់សួរដល់កូនកូនស្រីផងដែរសម្រាប់តាក់តងទៅនឹងបទចម្រៀងបិញមិញនេះភ្ញៀវកិត្តិយសចារួមជាមួយនឹងភ្ញៀវជាតិនិងអន្តរជាតិទាំងអស់ពេលដែលបានទស្សនាហើយមានការអនុត្តរសូនណាសម្រាប់បងប្អូនទាំង3រូបហើយបងប្អូនមានកម្រងនឹងរៀបចំដំណើរជីវិតយ៉ាងណាខ្លះទៅថ្ងៃអនាគតសូមអញ្ជើញអរចំពោះរូបនាងខ្ញុំពេលទៅថ្ងៃអនាគតខ្ញុំចង់ក្លាយទៅជាបុរសដ៏ល្អហើយខ្ញុំចង់ក្លាយទៅជានារីដ៏ឆ្នើមដោយអ្នកម៉ាក់សមាលីខ្ញុំចង់ជួយសង្គ្រោះជនរងគ្រោះទាំងនៅប្រទេសកម្ពុជានិងនៅលើពិភពលោកព្រោះថារូបនាងខ្ញុំផ្ទាល់ខ្ញុំគឺជាជនរងគ្រោះខ្ញុំអាចដឹងថាជនរងគ្រោះនឹងដូចថាឈឺចាប់ដែរអញ្ចឹងខ្ញុំចង់ជួយពួកគេព្រោះអីខ្ញុំជាជនរងគ្រោះស្រាប់ចាចាអរគុណច្រើនចាសម្រាប់បងប្អូនចានេះគឺជាការបដិញ្ញាចិត្តសម្រាប់បងប្អូនតែម្ដងចាអរគុណសូមសម្ដែងទៅដៃអបអរសាទរសម្រាប់បងប្អូនទាំងឡាយបងប្អូននៅបៃរិទ្ធវិញចាសម្រាប់ថ្ងៃនេះនៅក្នុងព្រឹត្តិការណ៍ដោះចានេះតើមានអារម្មណ៍យ៉ាងណាដែរបាទជាដំបូងខ្ញុំមានអារម្មណ៍ថាខ្ញុំមានមោទនភាពដែលខ្ញុំជាសិល្បករខ្មែរក៏ដូចជាសិល្បករទាំងអស់ប្រចាំផលិតកម្មរស្មីហងមាសបានបញ្ចេញទេពកោសល្យក៏ដូចជាបានចូលរួមចំណែកនៅក្នុងការងារមនុស្សធម៌ហើយថែមទាំងបានផ្សព្វផ្សាយអំពីការប្រឆាំងដាច់ខាតនៅអំពើជួញដូរមនុស្សដូច្នេះហើយពួកខ្ញុំទាំងអស់គ្នាមានអារម្មណ៍ថារំភើបរីករាយក៏ដូចជាសូមប្រឆាំងដាច់ខាតនៅអំពើជួញដូរមនុស្សបាទបាទថាអពុកម្ដាយដែលនាំយកកូនទៅលក់បាទគឺជាឧក្រិដ្ឋជនត្រឹមត្រូវណាស់ជាការពិតណាស់បាទយើងមិនត្រូវយកមនុស្សមកធ្វើជាវត្ថុសម្រាប់លក់ដូរទេបាទមនុស្សមិនមែនជាវត្ថុសម្រាប់លក់ដូរទេយើងមិនត្រូវយកគេមកធ្វើជាគ្រឿងក្លែមឡើយទីវាជាប្រឆាំងការជួញដូរមនុស្ស12ធ្នូសូមចាស្ថិតនៅក្នុងអារម្មណ៍ក្រៅបេះដូងរបស់អស់លោកលោកស្រីនេះ